Boost Strong King of the Ring គុនខ្មែរគឺជាការបើកប្រវត្តិសាស្ត្រថ្មីមួយទៀតដែលស្ថានីយ៍ទូរទស្សន៍ថោត Full HD TV បានបង្កើតសង្វៀនមូលមុនគេបង្អស់ដែលមិនធ្លាប់មាននៅកម្ពុជា ហើយ Boost Strong បានចាប់ដៃគ្នាសហការជាមួយស្ថានីយ៍ទូរទស្សន៍ថោតនាំយកកីឡាករល្បីល្បីទាំងកីឡាករជាតិនិងអន្តរជាតិមកពីបណ្ដាប្រទេសផ្សេងផ្សេងគ្នា ពួកគេនឹងមកអង្រួនសង្វៀន Boost Strong King of the Ring គុនខ្មែរគូមិត្តភាពគុនខ្មែរដែនវិសាលត្រូវប៉ះជាមួយនឹងអានទុំវិជ្ជការគុនខ្មែរត្រូវប៉ះជាមួយនឹងពេជ្រប៊ុនឈីដុនសារវ៉ាន់ត្រូវប៉ះជាមួយនឹងម៉ឺនដាគូមិត្តភាពអន្តរជាតិដុនសុភុតត្រូវជួបប្រហារតតាំងជាមួយនឹងកីឡាករមកពីប្រទេសឡាវកងឆៃដែនឡាំប៉ាវ រីគីរតនសុធីត្រូវជួបប្រហារតតាំងជាមួយនឹងកីឡាករមកពីប្រទេសចិន Left Doctor ជួបគ្នានៅថ្ងៃសុក្រទី10ខែកក្កដាចាប់ពីវេលាម៉ោង7យប់តទៅ នៅស្ទូឌីយោម៉ាស៊ីនត្រជាក់ពីស្ថានីយ៍ទូរទស្សន៍ថោន Full HD TV ផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ថោន Full HD TV និង Facebook Page ថោន Full HD TV ព្រមទាំង Page Boost Strong ឧបត្ថម្ភដោយ Boost Strong ញ៉ាំ Boost Strong ឆ្ងាញ់ជាងគេ។